ពិតជីវិតដូចមិនពិបាកដល់ថ្នាក់ហ្នឹងទេតែណាស់តែខ្ញុំខ្លួនឯងជិះចិត្តតែធ្វើឲ្យវេទនាអញ្ចឹងហ្មងជីវិតវាអត់សូវពិបាកអញ្ចឹងទេតែណាស់តែយើងវាស្ម័គ្រចិត្តដល់ខ្លួនឯងចាមកបើឡើយខ្ញុំទៅតែចេញទៅទេហើយជីវិតនេះស្លន់រហូតតែថាអត់ស្លន់ម្ដងណាទេឡែកចឹងមែននេះមកដល់ម៉ោង7នេះសិតតែមនុស្សច្រើនថាយីណាឆ្នាំមុនមកដល់ម៉ោង6រៀងតន់ណាតែឆ្នាំនេះម៉ោង7នេះឃើញអត់ពេលមកដល់អញ្ចឹងគេមានចែកជាទឹកសុទ្ធទឹកសុទ្ធឲ្យយើងផឹកណាហើយមានជាភេសជ្ជៈបើកម្លាំងរបស់ V Active ហើយនឹងទឹកសុទ្ធរបស់ Cambodia កម្ពុជា V Active ក៏មានទឹកដែរគេចែកឲ្យយើងគ្រប់គ្រាន់តាហើយឲ្យយើងទៅយកទឹករហូតហ្នឹងគេខ្លាចតែយើងខ្យល់កោហើយមិញហ្នឹងក៏គេទឹកតែចែកនំប៉័ងឲ្យយើងញ៉ាំដែរជិះឡានក្រុងសាធារណៈអ្នកនរគ្នាត្រូវតែបកកែទ្រាំហើយញ៉ាំបាយព្រឹកឲ្យហើយដូចខ្ញុំអញ្ចឹងងើប late អញ្ចឹងបាយព្រឹកក៏អត់ទាន់បានក្តៅក៏ក្តៅចានៅនេះគេតម្រង់ជួរតាមដំណាក់កាលឧទាហរណ៍ថាឡានក្រុងពេញមនុស្សអីចឹងទៅគេទៅមកបុកហើយតបមកយើងអ្នកក្រោយហ្នឹងយើងទៅពីក្រោយអញ្ចឹងហើយលើកទី2ហើយនេះអ្នកគ្នាខ្ញុំជិះឡានក្រុងសាធារណៈហ្នឹងប៉ុន្តែគាត់ថាលើកមុនខ្ញុំមកតន់មកតាំងម៉ោង6អញ្ចឹងតម្រង់ជួររៀងបានទៅដល់មុខគេតែលើកហ្នឹងងើប late បានពាក់កតាថ្នល់ហើយអូមួយទៀតសម្រាប់អីវ៉ាន់អ្នកនរគ្នាត្រូវកាន់រៀងរៀងខ្លួនអញ្ចឹងហ្មងអ្នកនរគ្នាតម្រង់ជួរនៅកន្លែងណាត្រូវកាន់អីវ៉ាន់នៅកន្លែងហ្នឹងពេលដែលឡើងឡានយកអីវ៉ាន់ឡើងទៅហ្មងអីវ៉ាន់បើសិនជាមានច្រើនអ្នកនរគ្នាអាចកត់ឈ្មោះឲ្យបិទផ្លាកទៅតាមអីវ៉ាន់ហ្នឹងអញ្ចឹងណាព្រោះជាវាងការច្រឡំដែរមួយទៀតបើសិនជាអ្នកនរគ្នាមានក្មេងតូចតូចឬមួយក៏កូនតូចអញ្ចឹងបើដាច់ខាតត្រូវតែចង់មកជិះឡានក្រុងសាធារណៈហ្មងទីមួយខ្ញុំគិតថាគួរតែមកពីយប់មកខ្ទង់ម៉ោង5ឬក៏ម៉ោង6មកឆាប់បានមុនគេហើយឆាប់បានឡើងផងប៉ុន្តែបើថាយើងមក late មកយឺតហើយឲ្យយឺតហ្មងទៅទៅតាមដំណើរហ្មងទៅបាច់បខំគ្នាឲ្យតរងជួអីទេព្រោះនិយាយវិញខ្ញុំមនុស្សធំនៅចង់ទ្រាំអត់បានវាក្តៅពេកដល់ពេលយើងមក late ដល់ម៉ោង7ខ្ញុំគិតថា late ហើយណាចុះបើសិនជាជ្រុលជាមកក្រោយគេហើយចាំទៅក្រោយគេតាមដំណើរទៅមួយទៀតកុំឲ្យក្មេងពិបាកផងឥឡូវហ្នឹងអស់ឡានបាត់អាងគ្នាធ្វើអង្គុយចាំឡានឥឡូវម៉ោងប៉ុន្មានម៉ោង10ហើយសាមបងបើមកតាំងម៉ោង5ម៉ោង6មកបានឡើងអាឡានទៅមុនគេបាត់ឆ្នាំមុនមុនស្រួលណាស់អ្នកនរគ្នាដោយសារអត់សូវមានមនុស្សហើយសល់ឡានទៀតដោយសារខ្ញុំធ្លាប់ជិះឆ្នាំមុនហ្នឹងឯងបានឆ្នាំហ្នឹងចង់ជិះទៀតដល់ពេលម៉ោង6អីមកដល់អញ្ចឹងបានចូលក្នុងរោងហ្មងពេលឆ្នាំហ្នឹងមនុស្សឡើងដល់ថ្នល់ហៀដល់ថ្នល់ហើយចូលចាំតាំងម៉ោង7ហើយឥឡូវអត់តបានឡើងទេតម៉ោង2បានគេថា10ឡានមកហ្នឹងហើយឡានមក10គ្រឿងទៀតខ្ញុំប្រាប់មួយបើសិនជាចង់ជិះឡានក្រុងសាធារណៈពេលមកដល់ភ្លាមត្រូវស្វះស្វែងទៅតម្រង់ជួរមួយគេភ្លាមពួកអីតាឈររេរេរេដល់ក្រោយគេមកអឺមួយទៀតសម្រាប់បងបងណាដែលគាត់មានថវិកាគ្រប់គ្រាន់ល្មមល្មមអីជិះឡានឯកជនទៅទុកឱកាសឲ្យអ្នកដែលគាត់អត់សូវមានលុយអត់សូវមានសហុយជិះឡានទៅស្រុកវិញអញ្ចឹងណាព្រោះខ្ញុំឃើញមានច្រើនដែរបងបងដែលគាត់ធ្វើការរោងចក្រឬមួយក៏បងបងដែលគាត់ធ្វើការសំណងអូអីវ៉ាន់គាត់មិនមែនមកថងទេគឺច្រើនណាស់គឺច្រើនគឺច្រើនដោយសារអីវ៉ាន់ហ្នឹងហ្មងខ្ញុំគិតអញ្ចឹងចឹងខ្ញុំគិតថាបើសិនជាអ្នកដែលគាត់មានថវិកាគ្រប់គ្រាន់អីគាត់ជិះឡានឯកជនទៅទុកឲ្យបងបងដែលគាត់អត់សូវមានលុយអត់សូវមានអីអញ្ចឹងគាត់ជិះដូចខ្ញុំអីចឹងនៅលីខ្ញុំបានឡើងឡានហើយអ្នកនរគ្នាម៉ោង3កន្លះចំប្រហែលជាម៉ោង8 9អីមិនដល់សៀមរាបអូយខ្ញុំអាចអ្នកនរគ្នាមើលអ្នកចាំនៅខាងក្រៅទៀតណាអូយតើប្រហែលជាប្រហែល5ឡានអីទៀតដឹងអត់ទេបើសិនជាឡានក្រុងអា45កៅអីប្រហែលជា3ឡានអីហ្នឹងឯងតែបើឡានតូចតូចនេះ5អីដឹង Maybe this is the last time for me ពីជិះឡានក្រុងសាធារណៈវងខ្ញុំថាបានជិះឡានហ្នឹងឯងប្រហែលជាចាំឡានមកមួយជើងទៀតប៉ុន្តែដោយសារតែពេលហ្នឹងគាត់ថាអឺគាត់សួរថាអឺមានណាគេមកម្នាក់ឯងអត់ដោយសារតែនៅសល់តែមកតែអីពេលចឹងទៅប៉ះខ្ញុំបដ ாய் ចំណេញ17អាចា